បាទជម្រាបសួរបងប្អូនមកខ្ញុំអត់ភេរ៉ាបាទតាមនៅមុខខ្ញុំនេះគឺជាទឹកស្ទឹងសង្កែបាទថ្ងៃនេះស្មាននេះម៉ោង10បងប្អូនម៉ោង10ម៉ោង11ថ្ងៃត្រង់ហើយបាទហើយទឹកស្ទឹងសង្កែរៀងឡើងដែរបាទរៀងឡើងថាដែរបាទហើយស្ពានដែលនៅពីមុខខ្ញុំនោះកាលពីមុនជាស្ពានដែកបាទប៉ុន្តែឥឡូវគេវាយស្ពានដែកនឹងចេញហើយធ្វើស្ពានថ្មថ្មីនេះវិញបាទដោយសារកំណើនប្រជាជនច្រើនដើម្បីបញ្ជាការកកស្ទះចរាចរណ៍ក្នុងទីក្រុងអញ្ចឹងគេត្រូវធ្វើស្ពានហ្នឹងទៅជាស្ពានធំវិញបាទបាទថ្ងៃនេះមេឃសតុំបងប្អូនព្រោះឥឡូវខែភ្លៀងហើយបាទខែវស្សាហើយបាទនោះគឺជាអាគារនៅខាងមុខជាច្រើនហ្នឹងគឺជាអាគារក្នុងក្រុងបាត់ដំបងបាទផ្លូវលេខ1បាទគឺអាគារនៅផ្លូវលេខ1បាទអូខេឥឡូវបងប្អូនបាទបាទនៅពេលនេះខ្ញុំឈរនៅមាត់ស្ទឹងមាត់ស្ទឹងបាទសួរនៅមាត់ស្ទឹងនៅត្រើយខាងកើតបាទត្រើយខាងកើតបាទបាទបងប្អូនចង់ប្រាប់បងប្អូនថាដើមដូងទាំងនេះគឺជាដើមដូងទី10បាទដើមដូងទី10ដែលគេបានយកមកដាំបាទនៅទីនេះបាទហើយដើមដូងទី10នេះបាទនេះគឺសិតតែជាដើមដូងទី10ហើយបាទគេដាំចាទាំងអស់នេះគឺជាដើមដូងទី10បាទដែលគេកោះបាទដោយសារខ្ញុំទៅជួបលោកយាយដែលជាបងស្រីលោកយាយរស់សេរីសធាហ្នឹងគាត់បានប្រាប់ខ្ញុំថាអញ្ចឹងដើមដូងដែលគេដាំនេះគឺគេកោះយកពីត្រើយខាងលិចបាទអញ្ចឹងដើមដូងនេះពីមុនវានៅត្រើយខាងលិចទេនោះត្រើយខាងនោះបាទត្រើយខាងលិចបាទគេកោះយកពីត្រើយខាងលិចយកមកដាំនៅត្រើយខាងកើតនេះវិញបាទអានោះគឺជាត្រើយខាងលិចបាទខាងអាគារនោះគឺជាត្រើយខាងលិចទេបាទអញ្ចឹងគេកោះពីនឹងមកបាទគេកោះដើមដូងពីចំណន់សង្គមនឹងមកហើយគេយកមកដាំនៅត្រើយខាងកើតនេះវិញបាទដោយសារអីដោយសារត្រើយខាងលិចហ្នឹងវាកន្លែងវាហ្នឹងវាចំផ្លូវទឹកហូរវាអាចច្រោះបាក់ដើមដូងអញ្ចឹងក៏គេសម្រេចចិត្តបាទកោះចេញពីត្រើយខាងលិចយកមកដាំនៅត្រើយខាងកើតនេះវិញបាទអញ្ចឹងទាំងនេះគឺជាដើមដូងទី10បាទសិតតែជាដើមដូងទី10បាទបាទនៅមុខខ្ញុំនេះបាទនៅមុខនោះគឺជាវត្តកណ្ដាលបងប្អូនបាទបាទនៅមុខខ្ញុំនេះគឺជាវត្តកណ្ដាលបងប្អូនបាទ
bà vót cắn đá cứ miên cha đây giờ lục ta sao hớ hay nhưng lục gì nét giòn mà nơi hàng cõi vót cắn đá lắm bà bác bóng là lớp chăm chỉ choai bậc nông trong ban đảm bảo mà nó cứ mong đậm muối con sao sẽ cứ điên ở hai bà và trong mong muốn mà plei đẹp trong cặp bông ở trênนี้คือplei nơi trai thẳng cao mà plei một tấn là trai thẳng cao mà
นว่า ตอนนี้คือเพลย์เจ็ดอีก3ของพนว่าจำกันดาวที่กรองนะว่าเพลย์เจ็ดอีก3ว่าเอาคนมองคนมาวิดีโอบนย้ำจับคนนังให้บอกคนมาแล้วเอาคนมองคนเนี่ยมันตามตามตัวสนาวิดีโอบอกย้ำตังติดตามโหดเอาจับมาแล้วบอกเป็นคอชโก้ก็มาสอบให้ตัวพวกมาสมคอมมันหมดได้บ้างแบบสมาธิระสมอคนทรงจุดเรียบๆ